បាទជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំបាទគ្រូឱសថបុរាណជ័យទឹកសំចៃរំលែករុក្ខជាតិមួយទៀតហើយបងប្អូនណារុក្ខជាតិនេះឈ្មោះថាកន្ទ្រាំឈេរីហើយកន្ទ្រាំឈេរីដែរពាក់ព័ន្ធនឹងឱសថបុរាណខ្មែរយើងគេច្រើនទៅយកទៅធ្វើថ្នាំផ្សះបាត់បោះអីចឹងណាបងប្អូនហើយដើម្បីកុំឲ្យខាតពេលវេលាយូរសូមបងប្អូនទៅទស្សនាវីដេអូរបស់ខ្ញុំបាទដូចតទៅសូមអញ្ជើញបងប្អូនបាទបងប្អូនថ្ងៃនេះខ្ញុំបាទគ្រូឱសថបុរាណជ័យទឹកបានចុះមកនៅភ្នំ គិរីរំហើយខ្ញុំធ្វើដំណើរតាមផ្លូវទៅស្រាប់តែឃើញដើមរុក្ខជាតិនេះហើយរុក្ខជាតិនេះផងដែរឈ្មោះថាកន្ទ្រាំធារីបងប្អូនកន្ទ្រាំធារីនេះបងប្អូនណាហើយបងប្អូនមើលលក្ខណៈសម្គាល់ស្លឹកដូចកុមារពេជ្រចឹងស្តៀងគ្នាក៏ប៉ុន្តែបងប្អូនត្រូវចាំថាឆ្នោតឆ្នោតកាឡាកាឡានៅលើស្លឹកហ្នឹងណាវាច្បាស់ជាងហើយកុមារពេជ្រអត់ទេកុមារពេជ្រវាមើលអត់ឃើញទេមើលគូខ្លះក៏មើលឃើញទូចទូចអានេះវាច្បាស់ជាងឆ្នោតឆ្នោត ខុសគ្នាកន្លែងហ្នឹងបងប្អូនប៉ុន្តែស្លឹកដូចគ្នាចឹងដូចកុមារពេជ្រចឹងអ្នកខ្លះទៅគេថាស្លឹកឈូកគោកអីចឹងទៅតាមក៏ពិតមិនមែនទេខ្ញុំស្រាវជ្រាវមើលឃើញហើយក្នុងឯកសារផ្សេងផ្សេងៗដូចអត់ឃើញទេឃើញតែអ្នកហៅនិយាយតតគ្នាហៅថាឈូកគោកឈូកគោកចឹងណានៅក្នុងវីដេអូ YouTube ឯក៏ដោយលោកគ្រូតាមមើលទៅហើយឯកសារទាំងអស់វាអត់មានពាក់ព័ន្ធនឹងឈូកគោកទេប៉ុន្តែបងប្អូនយើងហៅតតគ្នាដោយក្រៀមភាសាដែលអត់ឃើញដែរលោកគ្រូស្រែក ស្រាវជ្រាវមើលសិនណាបងប្អូនណាស្រាវជ្រាវនៅក្រៀមភាសានៅចំណុចណាមួយសូមបងប្អូនប្រាប់ខ្ញុំផងថាក្រៀមភាសាហ្នឹងសភៅអីហើយនឹងទំព័រប្រមាណឲ្យខ្ញុំស្រាវជ្រាវបានដឹងបាននិយាយផងបើសិនជាបងប្អូនមាននៅការស្រាវជ្រាវច្បាស់លាស់តែជាទូទៅខ្មែរយើងគុំទម្លាប់ថាថាដែលគេថាតាមគេត្រូវមានឯកសារត្រឹមត្រូវបងប្អូនណាដូចរុក្ខជាតិនេះគេហៅថាកន្ទ្រាំឈេរី កន្ទ្រាំកន្ទ្រាំធារីនេះពាក់ព័ន្ធនឹងអសរបុរាណខ្មែរយើងគេច្រើនប្រើទៅនៅបាត់ដំបៅដំបៅណាដែលមើលមិនជាងាយសោះជាថ្នាំប្រសាសបងប្អូនប្រសាសដំបៅប៉ុន្តែគេយកមើមវាបងប្អូនយកមើមវាទៅបុកបិទសះដំបៅហើយនឹងមួយមួយទៀតបងប្អូនណាបើយកមើមរបស់វាហ្នឹងណាយកទៅបិទបោះក៏បានដែរវាបោះណាចិត្តចេញហើយបងប្អូនយកបោះទៅបិទបោះទៅវាតិច ជាហ្នឹងគឺបែកបោះភុះមកតែម្ដងធ្វើឲ្យកាត់បោះលឿនដែរបាត់បោះហ្នឹងឆាប់ធ្លាយចេញតែម្ដងបងប្អូនណាកុំឲ្យវាចុកចាប់យូរកុំឲ្យវាចុកចាប់ខ្លាំងបងប្អូនធម្មតាទេបើអ្នកកើតបោះវាចុកចាប់វាឈឺខ្ទោកខ្ទោកអញ្ចឹងណាហើយយកមើមរបស់អឺកន្ធំធារីនេះយកទៅប្រើបងប្អូនណាយកបាត់បោះទៅតែមួយថ្ងៃឬមួយយប់អីចឹងទេឬក៏ពីរយប់ចឹងធ្លាយមកភុះបានសម្រេចហើយបងប្អូនញិចនៅគ្រាប់ អាដែងក្បាលវាចេញអស់ទៅវាជាសះស្បើយ100%ហើយបោះយើងតែធ្លាយហើយយើងញិចចេញឲ្យអស់ក្បាលវាហ្នឹងណាបងប្អូនហើយហ្នឹងទី2ទី3ជាថ្នាំតេតិនអសុបរានរបស់យើងគឺថ្នាំងងួយដេកបងប្អូនយកដាំពិសាទទួលទានទៅស្ងួតចិត្តឲ្យបានស្រួលបួលទៅធ្វើអនាម័យល្អទៅបងប្អូនណាហើយជាថ្នាំងួយដេកបងប្អូនដាំហូបពិសាទទួលទានទៅធ្វើឲ្យងួយដេកស្រួលហើយអាហ្នឹងក៏ត្រូវដែរ បងប្អូនដេកមិនលក់មានន័យថាបងប្អូនដេកមិនស្លើតចឹងដេកមិនលក់បញ្ឈរភ្នែកហើយបងប្អូនមួយថ្ងៃណាក៏ដេកលក់ថ្ងៃណាក៏ដេកលក់លក់ដែរលក់បន្តិចបន្តួចហើយក៏ក្រោកដើមវិញដេកមិនលក់ចង់និយាយចឹងណាបងប្អូនហើយបងប្អូនយកមើមកន្ទ្រាំកន្ទ្រាំធារីនេះយកទៅប្រើទៅបងប្អូនជាសះស្បើយពីអាការៈរោគដេកមិនលក់នឹងហើយវាអាចសម្រួលដល់សៃផ្សាតយើងសម្រួលអារម្មណ៍យើងវាដេកលក់ស្រួលហើយបងប្អូនណាហើយនៅជាចុងក្រោយនេះ បើសិនជាបងប្អូនមើលឃើញថាមានប្រយោជន៍នៅរុក្ខជាតិនេះពាក់ទិននឹងអសរបុរាណខ្មែរយើងដើម្បីយកទៅកែរោគគាបជាធិតាក់ទិននឹងបងប្អូនខ្ញុំនិយាយខាងលើហ្នឹងបងប្អូនណាមានដំបៅបងប្អូនមានរោគអត់ងួយដេកដេកឈរភ្នែកដេកមលក់ហើយនឹងបាត់បងប្អូនមានរោគបោកចឹងណាបងប្អូនយកទៅប្រើទៅហើយកាលណាមើលឃើញថាមានប្រយោជន៍តាក់ទិននឹងអសរបុរាណខ្មែរយើងបងប្អូនជួយចុច like ចុច share ឲ្យលោកគ្រូម្នាក់មួយផងបងប្អូនឲ្យលោកគ្រូធ្វើដំណើររកគ្រប់ច្រកល្ហកដើម្បីបង្ហាញបងប្អូនហើយរុក្ខជាតិនេះគេចូលខមមិនមកសួរលោកគ្រូដែរប៉ុន្តែលោកគ្រូមិនបានរកឃើញឥឡូវថ្ងៃនេះលោកគ្រូបានរកឃើញហើយលោកគ្រូបញ្យលប្រាប់បងប្អូនឲ្យដឹងគាត់ចង់ដឹងចូលមកថាចង់ដឹងខ្លះទៅក៏គេសួរថាកញ្ជុំឈេរីហ្នឹងជាកុមារពេជ្រក៏មិនមែនទេខ្លះទៅគេថាកញ្ជុំឈេរីហ្នឹងវាដុះនៅតំបន់ណាខ្លះទៅគេថាសួរខ្ញុំណាខមមិនខ្ញុំថាកញ្ជុំធារីហ្នឹងត្រូវថ្នាំអីខ្លះអញ្ចឹងខ្ញុំបានបកស្រាយរួចរាល់ហើយសូមបងប្អូនស្ដាប់ យកជាការគួរទៅដើម្បីប្រើប្រាស់ទៅក្នុងសុខភាពហើយជូនពរបងប្អូនបងប្អូនសូមបងប្អូនបានសុខបានចម្រើនគ្រប់គ្រប់គ្នាសូមអរគុណសូមជម្រាបលា។